ta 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 taយត់ទៅធោះក៏ដោយបាយខ្នោះទៅឲ្យកូនខ្ញុំឡើងឡានតាមស្រួលទៅកុំកចាក់កូនខ្ញុំស្ទើរតែបាក់កខ្ញុំឃើញនឹងភ្នែកខ្ញុំ
ខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺចាស់នេះជាលើកទី3ដែលខ្ញុំឃើញនឹងភ្នែកពីមុនពីមុនខ្ញុំអត់ដែរតាំងខ្ញុំហួសចិត្តខ្ញុំអន់ចិត្តនឹងតឡាការស្រុកខ្មែរខ្ញុំទទួលស្គាល់ថាអ្នកដែលរងអយុត្តិធម៌គឺមានភាពឈឺចាស់ព្រោះថាអ្នកខ្លះគាត់ហ៊ាននិយាយអ្នកខ្លះគាត់អត់ហ៊ាននិយាយគាត់ទ្រាំសួរទ្រាំដើម្បីអីបើគេធ្វើឲ្យយើងឈឺចាស់យ៉ាងហ្នឹងគេធ្វើបាបយើងដល់ថ្នាក់ហ្នឹងទាំងដែលយើងមិនខុសខ្ញុំមានអារម្មណ៍ថាឈឺចាប់ឈឺចាប់ខ្លាំងនៅពេលឃើញគេកាធាកូនខ្ញុំព្រាកសាហាវមនុស្សមានធំធំ2 3នាក់កាធាកូនខ្ញុំឡើងកលងើយមកសិនជាថ្ងៃនេះខ្ញុំពិតជាត្រូវជាប់គុកម្ដងទៀតមែនខ្ញុំចង់ឲ្យប៉ាម៉ាក់ខ្ញុំគាត់រឹងមាំគុំខ្ញុំមកគុំចៅកូនមកលើកកាធាកូនមកគុំដាក់ទឹកចិត្តចាមានអារម្មណ៍ចាមានតែកូនតែនេះធ្វើមកជាកិច្ចការរបស់កូនឯកូនស្រឡាញ់មកយើងមានតែតាមទទួលយកតាមនឹងទៅខ្ញុំថាកូនខ្ញុំធ្វើអំពើល្អសម្រាប់សង្គមជាតិចាកូនមកមានធ្វើអីខុសមកធ្វើដើម្បីប្រទេសជាតិដើម្បីកូនចៅជំនាន់ក្រោយទាំងអស់គ្នាអញ្ចឹងបើសិនជាថ្ងៃនេះខ្ញុំពិតជាត្រូវជាប់គុកម្ដងទៀតមែនខ្ញុំចង់ឲ្យប៉ាម៉ាក់ខ្ញុំគាត់រឹងមាំចង់ឲ្យគាត់នៅរក្សាមោទនភាពរបស់គាត់ដែលមានចំពោះខ្ញុំគាត់កុំប្របាក់ចិត្តពេកហើយតែត្រូវសុំទោសយើងគេទៅវិញតែដែលត្រូវដោះលែងយើងឲ្យមានសេរីភាពពួកយើងមិនបានធ្វើអីខុសអញ្ចឹងនៅពេលដែលខ្ញុំនៅក្នុងពន្ធនាគារខ្ញុំបារម្ភថាបើគេធ្វើលិខិតសុំទោសខ្លាំងខ្លាយណាមួយហើយចោទថាខ្ញុំជាអ្នកសុំទោសដើម្បីវាយបំផាក់ណារដីឬមួយក៏ធ្វើឲ្យមានការយកច្រឡំពីគោលចំហរបស់ពួកខ្ញុំពួកខ្ញុំនឹងមិនទទួលស្គាល់ដាច់ខាតពួកខ្ញុំបញ្ជាក់ចំហរនៅថ្ងៃនេះទោះបីខ្ញុំចាប់គុក5ឆ្នាំ6ឆ្នាំ10ឆ្នាំក៏ខ្ញុំមិនលើកដៃសុំទោសចំពោះរឿងដែលខ្ញុំមិនធ្វើខុសហើយខ្ញុំក៏មិនចោះចាញ់ចំពោះមនុស្សអាក្រក់ដែលចង់គៀបសង្កត់យើងដែរអញ្ចឹងពួកយើងនឹងគ្មានថ្ងៃសុំទោសដោះដូរជាមួយសេរីភាពដែលយើងមានស្រាប់ជាប់នឹងខ្លួនហើយទៅទៀតទៀតបាទខ្ញុំលើកដៃសុំទោសវាមិនដែរអត់ចេះច្បាប់ទេមកនិយាយរឿងច្បាប់បាទខ្ញុំមិនដែរបើសិនជាអ្នកឃើញអ្នកដតីធ្វើបានគេរំលោភបំពានធ្វើបានគេធ្វើបាបរងនូវភាពអយុត្តិធម៌នេះអត់និយាយអីខ្លះអ្នកខ្ញុំធ្វើអីសោះនៅពេលដែលអ្នកជាអ្នកមានចំណេះដឹងអ្នកគឺជាមនុស្សម្នាក់ដែលប្រើប្រាស់ចំណេះដឹងរបស់អ្នកអ្នកមានចំណេះដឹងតែអ្នកកំពុងទៅចូលរួមធ្វើការរំលោភបំពានតែអ្នកមិនខ្សោយដូចគ្នាអ្នកចូលរួមធ្វើបាបជនមិនខ្សោយដូចគ្នាទេមួយទៀតតើតើខ្ញុំទៅជប់ពុទ្ធនិកាយកណាទីបំផុតទៅអង្គើល្អតែឈ្នះនេះបងប្អូនបងប្អូនចង់ចាំនៅឡងណាមែនដូច្នេះគម្រាមថាគេចូលរួមការពារយុទ្ធសាស្ត្រទាំងអស់គ្នាមិនថាយើងច្បាស់ប៉ុណ្ណាក៏ដោយបើយើងដើរទៅមុខមិនរួចខ្លួននោះតឡាការកម្ពុជារដ្ឋាភិបាលកម្ពុជានឹងអាម៉ាស់មុខខ្លាំងមែនតើបើសិនជាការសម្រេចចិត្តចាប់ពួកយើងនៅក្នុងថ្ងៃនេះបាទឥឡូវចេញមកដើម្បីចាប់ពួកយើងហើយប៉ុន្តែពួកយើងមិនអីទេខ្ញុំម៉ាក់យើងរងមួមយើងទៅមុខប៉ាបានស្លាប់ហើយប៉ានៅរស់អូនតែទៅសម្រេចមកផ្លាប Freedom in the air tonight. Voices rising up to fight. We seek peace, we seek the light. In Cambodia, it's alright. Whoa, whoa, whoa. Whoa, whoa, whoa.
justice now. No more chains, we break the vow. Tired of fear, we take a stand. Together strong, we'll claim our land. Free the voices, free the cries. Stop the human rights demise. Fight for freedom side by side. Cambodia, our spirits rise. Through the streets our banners wave. Injustice we will not obey. Every struggle, every call, together we will stand tall. Hope is burning in our soul. We won't stop until we're whole. For our children, for us all. We won't back down, we won't fall. Our banners wave. Injustice we will not obey. Every struggle, every call, together we will stand tall.